ស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាវិលត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងរឿងភាគថ្មីបាទថ្ងៃនេះ admin បាទសូមណែនាំរឿងភាគចិនមួយបាទគឺរឿងសុបិនស្នេហ៍ក្នុងព្រេងនិទានអញ្ចឹងរឿងនេះទើបចេញបានពីរភាគដែរទេគឺទើបចេញក្តៅក្តៅអញ្ចឹងអ្នកនរគ្នាអាចទស្សនារឿងនេះបានដោយអត់គិតថ្លៃបាទអញ្ចឹងការទស្សនាអត់បាក់ទេអ្នកនរគ្នាគ្រាន់តែចូលមកដល់ website ចែកកុន premier.com បាទធ្វើការចុចនៅលើរឿងដែលអ្នកនរគ្នាចង់មើលបាទវាចេញបែបនេះOK អ្នកនរគ្នាអាចធ្វើការចុច play បានហើយមួយទៀត admin ក៏សូមសំណូមពរអ្នកនរគ្នាសម្រាប់បងប្អូនប្រិយមិត្តដែលមានទឹកចិត្តបាទអាចធ្វើការ donate អាច admin បានតាមរយៈ QR មួយនេះហ្នឹងហើយដោយសារ website admin បាទគឺរកចំណូលបានតិចខ្លាំងមែនទែនអញ្ចឹងសឹងថារត់អត់រួចថ្លៃភ្លើងថ្លៃ Wi-Fi អញ្ចឹងណាអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាអាចប៉ាកាហ្វេខ្ញុំបានតាមរយៈ QR នេះបាទចុច scan ក៏បានឬក៏ចុចលើរូបហ្នឹងហើយយកពាក្យថា save image នេះមកបាទ download image បាទគឺយើងអាច download រូបភាពហ្នឹងយកទៅដាក់ QR បាននេះសង្ឃឹមថាអ្នកនរគ្នាស្រឡាញ់ control admin បាទជួយបរិច្ចាគ admin ម្នាក់តិចតិចទៅអរគុណទុកជាមុនហើយហើយសម្រាប់បងប្អូនប្រិយមិត្តថ្មីថ្មីបាទអាចទស្សនាបានដូចគ្នាហើយចំពោះ link វីដេអូខ្ញុំនឹងធ្វើការដាក់នៅក្នុង comment វីដេអូមួយនេះណាអញ្ចឹងអ្នកនរគ្នាអាចចូលទៅកាន់ website ផ្ទាល់ក៏បានឬក៏ចូលទៅកាន់ក្រុម Telegram ក៏បានដែរដែលខ្ញុំដាក់ link នៅខាងក្រោមនេះហើយសម្រាប់បងប្អូនថ្មីថ្មីកុំភ្លេចជួយ subscribe នៅ channel ខ្ញុំម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូថ្មីថ្មីអញ្ចឹងណាហើយសម្រាប់វីដេអូផ្សេងផ្សេងទៀតពេលខ្លះខ្ញុំអត់បានដាក់ចូលក្នុង website ទេអញ្ចឹងអឺអាចអ្នកគ្នាដែលចូលទៅក្នុង Telegram បាទពេលដែលខ្ញុំដាក់រឿងថ្មីមកគឺអ្នកគ្នាអាចបានមើលមុនគេអញ្ចឹងណាលឿនលឿនអញ្ចឹងណាហើយចង់បញ្ជាក់អ្នកនរគ្នាថាតាក់ទងជាមួយនឹងរឿងភាគអញ្ចឹងរឿងភាគដែលខ្ញុំដាក់ចូលក្នុងក្រុមឬក៏ channel Telegram គឺខ្ញុំដាក់តែម្ដងទេអត់ធ្វើការ update ទេអ្នកនរគ្នាអាចចង់មើលរឿងបន្តមានថាភាគចេញបន្តអាចចូលមកមើលផ្ទាល់ website មានន័យថាយើងអាសាចូល check ក្នុង website អញ្ចឹងណាOK អញ្ចឹងរឿងគឺមានច្រើនមែនទែនទៅចេញបន្តបន្តអញ្ចឹងពងតែត្រៀមដាក់បន្តទៀតអញ្ចឹងអឺបើសិនជាអ្នកគ្នាចង់ទទួលបានរឿងថ្មីថ្មីបាទគ្រប់ត្រូលខ្ញុំបាទកុំភ្លេចជួយ donate ម្នាក់មួយផងម្នាក់តាមសទ្ធាជ្រះថ្លាណាតិចជ្រៃតិចក្តីច្រើនក្តីបាទអ្នកគ្នាអាចធ្វើការ donate បាន OK ហើយរឿងខ្លះក៏បាន complete ដែរអញ្ចឹងអ្នកគ្នាអាចមើលទៅពីដើមដល់ចប់បើសិនជាមានរឿងណាមួយមើលអត់កើតឬក៏ភាគណាមួយខូចបាទអ្នកនរគ្នាកុំភ្លេច comment ប្រាប់ផងបាទអរគុណច្រើនបាទអ្នកនរគ្នាជួបគ្នានៅវីដេអូក្រោយទៀត bye bye.